ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើទឹកប្រទាលកន្ទុយក្រពើដែលមានរសជាតិផ្អែមល្មមចាមានរសជាតិឈ្ងុយឆ្ងាញ់សម្រាប់រដូវក្តៅគឺយើងញ៉ាំទៅធ្វើសុខភាពយើងល្អចាហើយមុននឹងមកពីរបៀបធ្វើនឹងក្រុមសំសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំឲ្យផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំចាឥឡូវកុំខាត់ពេកយើងមកពីរបៀបធ្វើនឹងក្រុមសំទាំងអស់គ្នាចាឥឡូវយើងមកពីគ្រឿងផ្សំទាំងអស់គ្នាចានេះគឺស្លឹកតយចំនួន10ស្លឹកមិននេះគេមកឈ្មោះឲ្យបានច្បាស់វានំចិញ្ចៀតអំបិលចំនួន1ស្លាបព្រាកាហ្វេស្ករសចំនួន2ខាំទឹកចំនួន1លីត្រកន្លះហើយនៅបទាចាបទានេះគេមកចិតព្រីជុងជុងចាំមកចិតឆ្នោតអកដាគេគេនឹងចាញ់មកហើយយើងយកមកដាក់ទឹកចាំមកអមរអាចទៅចាយហើយយើងត្រាំទឹកវិញទីសិនតើដើម្បីវាចេញជាតិជ័រមកចាឡើយយើងមកពីរបៀបធ្វើទាំងអស់នេះចាឡើយនេះគឺចាប់ដើមយើងទឹកយើងមកទឹកទៀតនេះមកធ្វើការចាប់ផ្ដើមចិត្តវាចាយើងចិតសបោវាចឹងណាជាងចិត្តអាខ្ជិលខ្ជិលនោះចា៎ចាំមើលជាងធ្វើការទៅជាងដាក់យកផ្សេងទៅនោះទៅកាសវិកោណាចា៎នេះជាងកោបែបនេះជាងមិនតកាកោហើយចាយើងចង់ចិត្តកពុទ្ធនោះពីយើងទាំងអស់ក៏បានចង់ទៅសាវាកោក៏បានតែនៅខ្ញុំគឺចិត្តកពុទ្ធទាំងអស់ដើម្បីស្រួលជាងហើយចង់ចិត្តទាំងចាយើងចិត្តអាខ្ជិលខ្ជិលនោះវិញចឹងទៅតោះអាចទៅចឹងចាំឲ្យប្រធានខ្ញុំមិនចិត្តសម្បោចេញហើយចាននេះយើងធ្វើការជាងទឹកទៀតណាពីទឹកចេញទៅណាប
ចាំតើចាប់ផ្ដើមហាន់វាជាចំណិតតូចចាំយើងចិតវាអាអានេះចាញ់ណាហើយលើរបស់ទៅចាញ់ស្អាតណាហើយចាប់ផ្ដើមធ្វើការហាន់វាឲ្យស្ដើងលឿនម៉ត់ណាចាជាងសិនពីបន្តការហាន់វាវាជាតិបំបីក៏អត់ទុទុយចាឥឡូវប្រទាលខ្ញុំបានចិតវារួចហើយចានេះហាន់ទុទុយចឹងមកតោះនៅបន្តការលាងទឹកវាទៀតណាដើម្បីវាកាត់ចិតតាញតាញយើងវាច្រាំតោះដើម្បីកាត់ចិតវិញយើងនឹងស្អាតចឹងណាចាបើយើងនឹងស្អាតហើយយើងនឹងទុកវាទុកសិនណាបន្តមកយើងគិតចិត្តអត់ដាក់ទឹកនេះយើងចាក់ទឹកជាមួយម្លិះកន្លះចូលឆ្នាំងណាចាំតោះខ្ញុំបងស្រុកតដែលខ្ញុំបានមូលដូចហ្នឹងចឹងមកចូលមកចាតោះយកធ្វើការបាក់គេតែរៀងបិទវាទុកសិនតាមពេលវាពុះបានយើងដាក់លីគ្រឿងតាមក្រោយទៀតឥឡូវយើងរងចាំឲ្យទឹកពុះសិនចាឥឡូវទឹកវាចាប់ដើមពុះហើយចានេះពុះហើយតើមិនធ្វើការចាក់ប្រទាលចូលចា៎យើងកូរវាបន្តិចណាបន្ទាប់មកយើងទុកវាពុះប្រហែលរយៈពេល5នាទីហើយទុកវាពុះសិនរយៈពេល5នាទីសិនចា៎ឥឡូវទុកវាពុះចាប់ដើមពុះរយៈពេល5នាទីរួចហើយតាមនេះធ្វើការបងគ្រឿងចោចាចំនួនខ្ញុំបងអំបាលចំនួន1ស្លាបព្រាកាហ្វេសិនណាច
ចាំបងខ្ញុំដាក់ស្ករចំនួន2ខាំចូលមកហើយយើងកូរវាទីសិនមកចាំយើងបន្តការដាំវាពោះរយៈពេល5នាទីទៀតចាយើងបិទឆ្នាំងសិនមកបន្តអត់ទុកវាពោះរយៈពេល5នាទីទៀតចាឥឡូវទឹកប្រទាលកន្ទុយក្រពើយើងចាប់ផ្ដើមពោះរយៈពេល5នាទីហើយចង់និយាយថាមានជាតិខ្លាំងប្រហែលឈ្ងុយសក្ដិមែនទេបងប្អូនចាឥឡូវយើងធ្វើថាបិទភ្លើងបានយើងអាចមើលក៏ទុកវាត្រជាក់សិនណាបន្តពេលវាត្រជាក់យើងដកសក្ដិនេះចេញមកចាឥឡូវយើងខ្ញុំចាប់ផ្ដើមទុកវាត្រជាក់សិនតោះមកយើងដាក់ចូលកែវចាឥឡូវទឹកប្រទាលនឹងខ្ញុំមកនោះដាក់កែវហើយចានេះឆ្ងាញ់មែនតែនសម្រាប់នៅរដូវឥឡូវគឺក្តៅអញ្ចឹងយើងញ៉ាំទឹកញ៉ាំទឹកត្រជាក់ខ្លួនតែមានពងបាច់អីពេលយើងញ៉ាំមកដល់ទៅធ្វើយើងត្រជាក់ខ្លួនល្អចាជាពិសេសឥឡូវគឺសម័យកាលកូវីដផងអញ្ចឹងយើងពិបាកក្នុងការចេញក្រៅយើងអាចធ្វើរៀនធ្វើក្រៅនៅផ្ទះបានចាវិធីនេះស្រួលមែនតែនក៏តាមពតិស្គាល់សោះសុខតមតិចមកជាការស្រាចាជាចង្ក្រានសមគុណសម្រាប់ការតាមដានទស្សនានៅ channel របស់ខ្ញុំបើពេញចិត្តសូមគុំពិតជួយ subscribe channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំចាបើមានចង្អល់អីអាច comment សួរនៅខាងក្រោមបានព័ត៌មានលម្អិតខ្ញុំបាននៅក្នុង description របស់ឯចូលជំរាបបានចាអរគុណច្រើនសូមជម្រាបលា